สมัติกประมาณ40เนี่ยในปรกในประหอนี้บําใบการประมบดมระบอบอตัยตะเนี่ยบารถยนต์ឲ្យក្រុមហ៊ុនទេសចរកាពីតូได้កំពុងតវ៉ាទាមទារឲ្យក្រុមហ៊ុនទទួលយកពួកគេចូលធ្វើការវិញអ្នកបើករថយន្តប្រមាណ50នាក់ដែលត្រូវបានបញ្ឈប់ពីការងារនៅម៉ោងប្រមាណ7ព្រឹកនេះបន្តការតវ៉ារបស់ខ្លួនដោយទាមទារឲ្យក្រុមហ៊ុនទទួលយកពួកគេចូលធ្វើការវិញដោយអះអាងថាពួកគេត្រូវបានក្រុមហ៊ុនបញ្ឈប់តែគ្មានកំហុសក្រុមអ្នកតវ៉ាបាននាំគ្នាប្រមូលផ្ដុំក្បែរចំណតរថយន្តកាពីតូនៅក្បែរផ្សារអូរស្សីដោយនាំគ្នាឈរលើកបដាស្រែកតាមឧបករណ៍បំពងសម្លេងនៅមុខក្រុមហ៊ុននៅម៉ោង8ព្រឹកសមត្ថកិច្ចនគរបាលប្រដាប់ដោយខែលបានបំបីក្រុមអ្នកតវ៉ាដោយហៃបដានិងចាប់យកឧបករណ៍បំពងសម្លេងរបស់ពួកគេក្នុងការតវ៉ានោះក៏មានក្រុមផ្សេងទៀតដែលមិនមែនជាសមត្ថកិច្ចហើយគ្រប់គ្រងក្រុមហ៊ុនបានចេញមកប្រឆាំងនឹងអ្នកតវ៉ាផ្សេងទៀតផងដែរសមត្ថកិច្ចអះអាងថាការបំបីនោះដើម្បីកុំឲ្យមានការកកស្ទះចរាចរណ៍អញ្ញាធិបានស្នើឲ្យបញ្ឈប់ការតវ៉ានិងជួបចរចានៅខណ្ឌតែអ្នកតវ៉ាទាមទារឲ្យម្ចាស់ក្រុមហ៊ុនចេញមុខដោះស្រាយក្រោយពីការបំបីរបស់សមត្ថកិច្ចអ្នកតវ៉ាបានសម្រេចចិត្តបញ្ឈប់ការតវ៉ានៅមុខក្រុមហ៊ុនតែពួកគេបានដើរជាក្បួនតាមដងផ្លូវមុនីវងឆ្ពោះទៅកាន់សាលារាជធានីភ្នំពេញពួកគេបានអំពាវនាវកុំឲ្យសាធារណជនធ្វើដំណើរតាមរថយន្តរបស់ក្រុមហ៊ុនកាពីតូបន្តទៀតដោយអះអាងថាក្រុមហ៊ុនកំពុងយកព្រូឡានធ្វើជាអ្នកបើកបរជំនួសពួកគេវិញអគ្គលេខាធិការស្ថាប័នសហជីពវិស័យដឹកជញ្ជូនកម្ពុជាលោកអ៊ីនកំហ៊ុនចាត់ទុកការបំបីរបស់សមត្ថកិច្ចថាជាការរំលោភសិទ្ធិរបស់កម្មករដោយអះអាងថាពួកគេគ្រាន់តែតវ៉ាដើម្បីទាមទារដំណោះស្រាយពីក្រុមហ៊ុនតែប៉ុណ្ណោះដើម្បីឲ្យបញ្ចប់រឿងមានតែសាលាក្រុងធ្វើយ៉ាងម៉េចឲ្យជួយជំរុញភាគីទាំងពីរចូលតុចរចាបើសាលាក្រុងអត់មានការជួយជំរុញភាគីទាំងពីរចូលតុចរចាទេការគូសកម្មបាត់កម្មវាអាចទៅធំទៅធំទៅបាននេះគឺជានៅគោលចំហុយទោះជាយ៉ាងណានៅថ្ងៃពុទ្ធម្សិលមិញនេះនាយកចាត់ការទូទៅក្រុមហ៊ុនលោកផាន់សុភីប្រាប់អ្នកសារព័ត៌មានថាក្រុមហ៊ុនបញ្ឈប់អ្នកបើកបររថយន្តទាំងនោះដោយសារពួកគេប្រព្រឹត្តខុសបទបញ្ជាផ្ទៃក្នុងរបស់ក្រុមហ៊ុនដូចជាលួចដាក់ភ្ញៀវតាមផ្លូវនិងកំហុសផ្សេងផ្សេងទៀតលោកបញ្ជាក់ថាក្រុមហ៊ុនមិនអាចយកអ្នកបើកបរទាំងនោះចូលធ្វើការវិញបានទេអ្នកតវ៉ាប្រមានថាប្រសិនបើមិនមានដំណោះស្រាយសម្រាប់ពួកគាត់នៅថ្ងៃនេះទេពួកគាត់នឹងនាំគ្នាតវ៉ាជាទ្រង់ទ្រាយធំនៅថ្ងៃទី1ខែមករាឆ្នាំ2016ស្អែកនេះគួររំលឹកថាការពីអំឡុងខែកក្កដាឆ្នាំ2015នេះបុគ្គលិកក្រុមហ៊ុនទេសចរកាពីតូបានធ្វើបាតកម្មម្ដងរួចមកហើយដើម្បីទាមទារឲ្យក្រុមហ៊ុនទទួលយកអ្នកបើកបរចំនួន5នាក់ឲ្យចូលធ្វើការវិញដោយពួកគេអះអាងថាអ្នកទាំង5នាក់ត្រូវបានក្រុមហ៊ុនបញ្ឈប់ដោយសារចង់បង្កើតសហជីពទោះជាយ៉ាងណាភាគីក្រុមហ៊ុនអះអាងថាក្រុមហ៊ុនបញ្ឈប់អ្នកបើកបរទាំង5នាក់ដោយសារពួកគេបានរំលោភនឹងប័ណ្ណបញ្ជាផ្ទៃក្នុងរបស់ក្រុមហ៊ុនដូចជាដាក់ភ្ញៀវតាមផ្លូវឆ្លួតប្រកែកគ្នាជាមួយអ្នកលក់សម្បត្តិតាមសាខានិងមិនឈប់ដាក់ភ្ញៀវតាមសាខាជាដើមក្នុងការតវ៉ានៅខែកក្កដានោះបណ្ដាលឲ្យមានការប៉ះទង្គិចគ្នាជាមួយសមាជិកសមាគមម៉ូតូដុំដែលនាំឲ្យមនុស្សមួយចំនួនរងរបួសផងដែរក្រុមហ៊ុនកាពីតូមិនគោរពច្បាប់ការងារ